បែសនីលក់ដាច់អត់ តំលក់បានមួយហ្នឹង ហើយចុះគាត់នោះណាគេ គាត់មួយថ្មី ចុះធៀបបែបនឹងសងសារគេហ៎ទៅសួរឡហេណាទៅសួរគេមិនអីហឹមមានសើបមើល ហើយតាណា មកហ្នឹងពុកក៏ដល់យកថ្លៃតូបតែបើនេះអត់លុយមិនឲ្យណាចាំខ្ញុំចេញជានោះណា ចេញឲ្យទៀតណាប្រយ័ត្នប៉ាដឹងណាយប់មិញគាត់មកដែរតាអត់មានលឺនិយាយរឿងហ្នឹងហង អឺអត់អីទុកលុយទិញថ្នាំឲ្យពុកចឹងខ្ញុំទៅសិនណា អើយពូ បងអើយទូរស័ព្ទហ្នឹងខ្ញុំសុំដូរថ្មីឲ្យបានអត់ មិនដូរទេអូន ទូរស័ព្ទបងម៉ាស៊ីនក៏ខ្លាំងអេក្រង់ក៏ច្បាស់ខ្សោយតែថ្មតា តែខ្ញុំចង់ដូរថ្មីឲ្យបងឯង បាច់ទេអូន បងខ្លាអាថ្មីហ្នឹងភើល្អដូចអាចាស់ ពុកអើយមកទៀតឯងពុក ខ្ញុំមកយូរឯពូ អត់ទេនោះ ឯងឌឺឯងមែនឯងសួរឯងឌឺឯងមែនអូនអានេះឈួតមែនអត់ទេបងមកធ្វើទូរស័ព្ទ បាយឯពូលើខ្ញុំម៉ែពូទូរស័ព្ទខ្ញុំអឺថ្ងៃហ្នឹងពូលក់ដៃទេក្មួយអើយហើយធ្វើទូរស័ព្ទគេខូចទៀតនេះពូម៉ាស៊ីនដូចទូរស័ព្ទខ្ញុំអឺបាទដឹងហើយក្មួយពូអធិស្ឋានផងចាប់ពូដូរថ្មីឲ្យបាច់ដូរពូខូចណាធ្វើហ្នឹងអូហើយចូលអែមសើចទៀត តែសើចចេញបងបើទូរស័ព្ទខូចបាត់ហើយ ឯងសើចឌឺអញប្រយ័ត្នខ្លួនឯងពូឯងនឹងបងកាយយ៉ាងតិចក៏50ម៉ឺនដែរហៀសុំត្រឹម20ម៉ឺនបាទអត់ហៀព្រោះឯងលេបថ្នាំទៅលេបថ្នាំមកហើយចាំមកនិយាយមួយខ្ញុំបាទហៀខ្ញុំលេបថ្នាំហើយ នេះហៀលុយ50ម៉ឺនហើយថ្ងៃក្រោយកុំស្លុតពុកខ្ញុំទៀត មិនមកធ្វើប្រពន្ធបង2ឆ្នាំមករួចគ្នាអូ អូនបងមកយាយ អត់អីប្រហែលដៃឆ្អឹងបាត់អីមើលទៅ អឺ បើចឹងហៀទៅណាស្អែកហៀមកយកទៀត50ម៉ឺនរាល់ថ្ងៃដោះ ហមសល់ត្រង់បងចុងគេហ្នឹងហ្មង អា អត់ទេអត់អីហៀ អូហើយជួបអ្នកណាគេណោះតិចសង្សារគេហ៎ស្អែកទៅទៀត ខូចឆ្នាំងសាកទៀតហ៎បង បាទ ខូចចុះម៉េច អត់ដឹងដែរតែលោកជួយឲ្យមួយទៀតមក ងាប់មើលជួយប្រាប់តិចមើលហើមិនឆាប់ខូចមកម៉េច ដំបងឡើយដោតសិតតែពេលទូរស័ព្ទនឹងពេញដូចនឹងខូចមក វាមិនដែលដូចណាខូចលឿនម៉ងម៉ងឯង អឺអាអូនអាបើអាសាខូចបឹកបឹកធ្វើយកទូរស័ព្ទមកពូសុំមើលតិចមើល អត់អីពូទូរស័ព្ទអត់ខូចខូចតែឌុយ ហឹមសង្ឃឹមថាម្សានេះអត់ខូចទៀតចាស់ អឺសុំសុំឲ្យបានអត់ សួរអីគេ មានអឺមាន power bank អត់អូប្រូម្សិលមិញមកឥឡូវថ្ងៃនេះមកទៀតហើយមកទិញអី គាត់មកទិញឆ្នាំងសាកចិត្តអីមើលគាត់ខូចមួយថ្ងៃមួយមួយថ្ងៃមួយអស់3ហី អត់ដឹងមិនដែរអឺបើចឹងខ្ញុំទៅសិនណា ឈប់ចុះថាយក power bank អឺសួស្តីខ្ញុំឈ្មោះជាតិខ្ញុំឈ្មោះនុននុនបាទនុនអេរីករាយដែលបានស្គាល់បាទដូចគ្នា នុននេះបងនុនអានេះប្រើកុំឲ្យខូចដូចឆ្នាំងសាកណាមួយ30ដុល្លារ បាទ អត់ដែរជួបទេតែមិនឃើញគាត់មួយហ្នឹងប្រើឆ្នាំងសាកខូចមួយថ្ងៃមួយមករកអីពូចិត្តឯងហ្នឹង អមកបបួលហ្នឹងល្ងាចតនេះអត់បួលទៅញ៉ាំអី អឺដឹងមិនទេនេះចាំមើលសិន អឺមើលមេឲ្យប្រើឆ្នាំងស្អែកអស់ច្រើនម៉េះអកុលយើងមានរឿងមួយចង់ឲ្យឯងជួយហើយរឿងអីមេយើងចាប់ចិត្តលឿនណារីម្នាក់អាយ៉ាមេមានស្នេហាប្រោយ ប៉ុន្តែបើសិនជាយើងឃើញនាងភ្លាម យើងសារភាពប្រាប់នាងភ្លាម ដូចជាលឿនពេកឯងថាវេយើងគួរតែសិក្សាពីចិត្តនាងយ៉ាងតិចណាស់ក៏ពី3ខែដែរថាវេហ្នឹងហើយមេយើងគួរសិក្សាពីនាងកុំឲ្យខុសឥឡូវអញ្ចេះយើងបន្លំខ្លួនធ្វើជាកូនចៅរបស់ឯងហើយយើងទៅសុំកន្លែងនាងរៀនធ្វើជាជាងទូរស័ព្ទអីអត់តោះចូលបងមកទៀតសំដែងដូចមែនតើណាដឹងនៅបាទមេបងបងអីបងអីចុះមកអីត្រូវអីទៀតហ៎បងមកវាយវាយសមធ្វើស៊ូចុះអានេះតាណាបងខ្ញុំគាត់ទៅហូបអីមួយជាតិបាត់ហើយហើយទៅហូបអីនោះណាខ្ញុំមិនដឹងបងអាឡូបងអាបងវាយខ្ញុំថ្ងៃមុនគាត់មកហូបអី ហើយសួរគាត់មើលគាត់មករកទិញឆ្នាំងសាកមែន បងបាយមកណាងសាកមែនអឺអត់ទេអត់ទេអត់ទេបងគាត់មិនមកណាងសាកទេអញចុះបាយមួយវិញចុះអត់អីចាំស្អែកចាំបងមកទៀតមកជួយអាពេលនេះចង់ញ៉ែបងឯងនេះម៉ែមេទៅផ្ទះវិញហើយខកចិត្តចប់បាត់ហើយមេអើយចេញសម្ដែងលើកទី1បរាជ័យបាត់អកុលជួយគិតគ្នាមើលគេទៅញ៉ាំអីមួយគ្នាចឹងបើន័យថាគេជាសង្សារគ្នាត្រូវឯងហើយខ្ញុំធ្វើមិនដឹងមេតោះរៀបចំស្យាមេយកហ្នឹងក៏យកវិជានឹងក៏បានដែរយកកែវដែរមក ក្មួយត្រូវការឲ្យមីងធ្វើសាច់ក្លែមជូនណែអត់ អឺអត់អីមីងទៅសម្រាប់ ចា តោះមេមានរឿងខ្លះចង់ប្រាប់អានេះតែមិនដឹងគួរប្រាប់អត់ទេណា រឿងអីចង់ទាថ្លៃតូបវិញតាតហ៊ានទាមែនអត់ អត់ទេមិនរឿងហ្នឹងទេរឿងអឺអឺបាច់និយាយល្អជាងអឺនិយាយអញ្ចឹងអាហៀក្តាប់នោះមិនអី មានមិនមកទាលុយរាល់ថ្ងៃចុងការមួយថ្ងៃ50ម៉ឺនរាល់ថ្ងៃគ្រាន់តែសារអញ្ចឹង ហើយចុះពុកឥឡូវមិនអីរៀងប្រសើរជាងមុនឬក៏មិន អត់ថ្នាំអត់បានទេក្តៅរឿងហ្នឹងបាក់ចិត្តណា អឺក៏ឡើយហ្នឹងឯងខ្ញុំอะតាំងពីតូចដល់ធំរហូតដល់រៀនចប់រហូតតតែខ្ញុំបន្តការសិក្សានៅបរទេសទៀតខ្ញុំអត់ដែលចាប់អារម្មណ៍លើនារីណាទេទើបតែនាងមួយនេះនាងស្អាតប៉ុន្តែមិនដឹងថានាងមានគូនៅខ្ញុំមកសឹងតែសួរឥឡូវជូនមីឯងហ្មងអឺឥឡូវក៏ឡើងគិតមើលបើសិនជាតែញ៉ាំអីមួយគ្នា ពេលចេញពីហ្នឹងគេទៅណាធ្វើធ្វើសាក់សម័យមើលខ្ញុំសម័យចេញហ៎មេប៉ុន្តែក្នុងចិត្តខ្ញុំនេះខ្ញុំចង់ដឹងហ្មងឥឡូវឥឡូវគាត់ឡើងជួយជូនខ្ញុំដើររកពេញម្នឹងមើលចង់ថាគេនៅណាបើចឹងជីដែលហៅឥឡូវមកគេលោកឃើញបើចឹងតោះតោះមេតោះយើងផ្ទះ យកជ្រៅគេបាត់តូបអស់មេអើយប្រហែលជាទៅដល់ផ្ទះហើយមិនដែរមេឃើញអត់អត់ទេចុះជួនេះមិនដែរមេឃើញអត់នៅនេះក៏អត់ឃើញដែរ ចំនំនេះមិនដែរមីឃើញអត់ហឹមកន្លែងនេះក៏អត់ដែរឡើយចេះទៅផ្ទះវិញស្អែកចាំទៅរកដល់ឯតូបទៀត កុំកុំប្រាប់ថាហ្នឹងណានឹងមែន បើឯងខូចឆ្នាំងសាក់ទៀតមែន អត់ទេមកមានការ ហៅការខ្ញុំមែន អត់ទេមកសុំរៀនធ្វើជួសជុលទូរស័ព្ទ ហឹមលេងសើចចាបងនុនជីសាឡានហើយចង់មករៀនធ្វើទូរស័ព្ទចង់ឌឺខ្ញុំមែន ខ្ញុំនិយាយមែនណាហងៃខ្ញុំធ្វើការបើកឡានអូខេណាហើយអត់មានសល់អីផង ហឹមកុំមកបោកគ្រាន់តែមើលសាច់ឈាមណាគេដឹងហើយឥឡូវមករកអីឲ្យប្រកាស អឺដល់និយាយមែនតើអត់ជឿខ្ញុំបើកឡានឲ្យគេ4ឆ្នាំហ្នឹងណាដល់ឥឡូវខ្ញុំចង់មានជំនាញខ្លួនឯងហើយរៀនធ្វើទូរស័ព្ទហ្នឹងមកចេះយកបាន ប៉ុណ្ណាយើងហ្នឹងឥឡូវមករកអីឲ្យប្រកាស ប្រាប់ថាមនុស្សមករៀនធ្វើទូរស័ព្ទហើយមកចេះយកប្រមាណ និយាយមែនហ៎ មែន អត់កុហកណាអី អត់ខកទេ ឥឡូវជូនមុខមកចុះ មិនប៉ុណ្ណឹងជឿនៅ ហឹមប្រកាសហើយណា ប្រកាស ពុកអាគាត់មកសុំរៀនធ្វើទូរស័ព្ទទទួលអត់ អឺអីចូលមានអីបើក្មួយឯងមករៀនពួតគិតលុយឯង អីយយមនុស្សធម្មតាពុកខ្ញុំបរៀនយក500ហើយយើងគាត់បរៀន free សំណាងហ្នឹងនេះ បើចឹងខ្ញុំអរគុណណាពូអឺដោយសារតកៃហ្នឹងអត់មានអ្នកយកទូរស័ព្ទមកធ្វើហើយទូរស័ព្ទនេះបើសិនមិនធ្លាក់បាក់បើសិនហ្នឹងឥឡូវពុកឲ្យជើងឡាផ្សារហើយបើចឹងក្មួយរៀនធ្វើណាបាទពូហើយចុះទូរស័ព្ទហ្នឹងខូចអីពូអឺទូរស័ព្ទហ្នឹងខូចថ្មដាច់ខ្សែក្រងហើយបាក់បើសិនហើយចូលអ្នកប្រើប្រើរបៀបម៉េចពូទូរស័ព្ទខូចឡើងខ្ទេចអស់ហើយហើយយកមកឲ្យធ្វើដែរអឺដំបូងឡើយទូរស័ព្ទมันខូចថ្មទេតែពូភ្លេចលេបថ្នាំហើយធ្វើទៅទាញដាច់ខ្សែក្រងគេណា ហើយម្សិលមិញក្មួយឯងមកជំរាបសួរពូនឹងពូជំរាបសួរវិញមិនធ្លាក់បាបម៉ាស៊ីនគេនឹងទៀតទៅណា បាទពូបាទ អឺអឺបើចឹងក្មួយឯងរៀនធ្វើហ្នឹងណាពូសុំតលេបថ្នាបន្តិច បាទ ណែញ៉ាំទឹកសិនណា អរគុណណាស់ តាំងចិត្តបន្តិចណាមករៀនធ្វើទូរស័ព្ទតោះអត់ធ្មត់យល់អត់ បាទអឺផ្អែម អញទឹកផ្អែមអីទៅហ៎ហឹមទឹកឡើងសាបហើយថាផ្អែមប៉ុណ្ណាយើងនឹងអឺភ្លេចសួរថាបាយនៅ អឺទឹកមកដបអស់អាលីងស្រែកទឹកខ្លាំងហ៎ អឺស្រេកខ្លាំង ហើយនិយាយចឹងញ៉ាំបាយនៅ ញ៉ាំហើយតែបើមានញ៉ាំទៀត ដូចកូនក្មេងចឹងយើងនេះ អញបងធ្វើអីហ្នឹង អូបងអូនឯងមកបរៀនវិញហ៎ អត់ទេមកវាយគ្នា អឺ ហើយបងឯងមកធ្វើអីហ្នឹង បងមករៀនធ្វើទូរស័ព្ទ ជួយ អូនហើយចុះគល់មកទៅ មេមេជួយមើលតិចមើលអានេះផលិតផលក្នុងស្រុកហ៎មិនម៉ែយើងកាត់ស្តុកយកមកលក់ដែរនឹងទៅដាច់ហ្មង ចាហួយស្វិតព្រុតទេ ហ្នឹងហើយមេផលិតផលក្នុងស្រុកហ៎ផលិតដោយជនជាតិខ្មែរមេភ្លក់មើលឆ្ងាញ់ណាស់ អឺចាហួយស្វិតព្រុតទេរសជាតិគូលែននេះឆ្ងាញ់ ហ្នឹងហើយមេរសជាតិព្រីងនេះក៏ឆ្ងាញ់ដែរមេ អឺបើរសជាតិតបែកនេះក៏ឆ្ងាញ់ បើរសជាតិក្រូចនេះក៏ឆ្ងាញ់ដែរមេសំខាន់ដូចយើងហូបក្រូចពិតពិតៗចឹងមេ អឺបើរសជាតិអំពិលផ្អែមនេះក៏ឆ្ងាញ់ មេផលិតផលហ្វ្រុតតាទីមានគុណភាពស្តង់ដារចំណីអាហារលំដាប់ថ្នាក់ពិភពលោកណាមេហើយក៏ជាក្រុមហ៊ុនដំបូងគេដែលផលិតប្រភេទស្ករគ្រាប់និងចំហុយស្វិតនៅកម្ពុជាមេហើយងាយស្រួលទិញណាមេតាមបណ្ដាផ្សារឬតូបលក់ចៅភួយនានាទូទាំងប្រទេសមិនបាច់បារម្ភទេមេមានសុវត្ថិភាពក្នុងការទទួលទានពិសេសសម្រាប់កុមារមិនប៉ះពាល់ដល់សុខភាពទេហើយអាចញ៉ាំបានគ្រប់វ័យ អឺគាំទ្រផលិតផលក្នុងស្រុកបើចឹងកាត់យកមកលក់មកចឹង បើអញ្ចឹងខ្ញុំតោណាមេមេហើយជប់នេះមេសម្រាននៅផ្ទះឬសម្រាននៅណា អឺអត់អីតោះសិនមិនម៉ែចាំយើងប្រាប់ បាទ អញចុះឡានអាគេហ្នឹងមក អអូឡានមេខ្ញុំគាត់គាត់មកសួរសុខទុក្ខធម្មតាណាហើយខ្ញុំគាត់ប្រាប់គាត់ថាខ្ញុំឈប់ធ្វើការហើយខ្ញុំមករៀនធ្វើទូរស័ព្ទនេះ ណែគិតតែច្បាស់ការងារមិនមែនស្រួលរកឯណា បាទគិតច្បាស់ថាមករៀនធ្វើទូរស័ព្ទ អញមិនពូថងហ្នឹង ហើយ100ដែរបង អញមកមើលទូរស័ព្ទឯងហ្នឹង ទូរស័ព្ទបងហើយណាអូន សុំដូរទូរស័ព្ទថ្មីឲ្យបានអត់បងព្រោះទូរស័ព្ទរបស់ឯងខូចអស់ហើយក ុំឲ្យបាអូនដូរតែថ្មសិននោះ អធិស្ឋានហ៎បង ទូរស័ព្ទបងឯងពុកខ្ញុំធ្វើឲ្យដាច់អេក្រង់លើខាត់កើតផងនឹង អូដូរអេក្រង់ តែម៉ាស៊ីនវាពុកធ្វើឲ្យធ្លាក់បាក់បាត់ហើយ អូដូរតាមម៉ាស៊ីនទៀតអូនឯងដឹងឯងទូរស័ព្ទហ្នឹងបងស្រឡាញ់តែទូឯងទូឯងមួម បើចឹងខ្ញុំអរគុណឯងបងប្រុស អត់ទេបងឆ្លូញ ចាបងឆ្លូញហើយដៃបងឯងមកចៃ ដៃវល់អស់ហើយវ៉ែមួយចាប់ថ្ពាល់ណៃម្សិលមិញ ចឹងអត់អីទេបងឯងទៅវិញសិនទៅចាំជួសជុលឲ្យចាំឲ្យមកយក បាទតាមសម្រួល និយាយពីថាបាយáបើហេវទៅហូបនៅក្រោយខ្ញុំរៀបចំឲ្យហើយឯង បាទអូអានេះដាច់ខ្សែក្រងជាងមិនជួសជួលអត់កើត អញប្រូមកធ្វើអីណា ខ្ញុំមករៀនធ្វើទូរស័ព្ទហើយប្រូនតាណា មករកសេនា